អ្នកដែលរស់នៅចំពីមុខផ្លូវកោងផ្លូវកែងផ្លូវអសរតេផ្លូវច្រមុះជ្រូកបែបនេះបាទនឹងមានរឿងកើតឡើងទី1អាចជួបនឹងឧបទ្ទវហេតុបែកជ្រាយរូបកាយមានន័យថាដល់ឈានដល់ដំណាក់កាលវះកាត់មានរឿងរ៉ាវរហូតទៅដល់ប៉ះពាល់សេដ្ឋកិច្ចផ្ទាល់ខ្លួនមានរឿងរ៉ាវរហូតទៅដល់ប៉ះពាល់សម្ព័ន្ធភាពគ្រួសារធ្វើឲ្យគ្រួសារហ្នឹងមិនបានសេចក្តីសុខមិនមានសុភមង្គលជាប៉ះពាល់ដល់សម្ព័ន្ធភាពទំនាក់ទំនងរវាងគ្រួសារមួយនោះជាមួយសង្គមបាទមានជំងឺអាចថាជាជំងឺដែលពេទ្យរកមិនឃើញបាទទៅពេទ្យចឹងទៅលេបថ្នាំបាទពីបិគ្រាប់ចឹងក៏ជាមកផ្ទះវិញក៏ឈឺទៀតតើផ្លូវកោងនឹងយ៉ាងម៉េចផ្លូវកោងយើងស្គាល់ថាវាកោងគឺវាកោងចឹងបាទផ្លូវវាកោងចឹងអ្នកណារស់នៅអាកោងកោងឲ្យរស់នៅចំពីមុខអាផ្លូវកោងចឹងបាទវានៅចំពីមុខដងធ្នូនៅចំពីមុខព្រួញដែលគេបាញ់បាទទី1អ្នកដែលរស់នៅចំផ្លូវកែងគឺផ្លូវកែងចឹងផ្លូវកែងចឹងបាទទៅមកទៅមកចំកន្លែងដែលគេបត់កន្លែងហ្នឹងក៏ច្រើនមានឧបទ្ទវហេតុដែរបាទរស់នៅចំកន្លែងបាទផ្លូវអសរតេបាទផ្លូវអសរតេនេះក៏ច្រើនមានបញ្ហាដែរបាទគឺអ្នកដែលរស់នៅទីនោះមិនល្អទេអ្នកដែលរស់នៅចំបាទចំផ្លូវច្រមុះជ្រូកផ្លូវច្រមុះជ្រូកផ្លូវច្រមុះជ្រូកចឹងគាត់ធ្វើផ្ទះនេះអ្នកមកពីនេះចំអ្នកមកពីនេះក៏ចំបាទនឹងហើយគេថាផ្ទះដែលរស់នៅក្នុងភូមិសាស្ត្រដែលមិនដែលមានជ័យភូមិមិនល្អដែលមានហុងស៊ុយមិនល្អធ្វើឲ្យគ្រួសារឬក៏អ្នករស់នៅទីនោះមិនមានសេចក្តីសុខមិនមានសេចក្តីចម្រើនមិនមានសុភមង្គលមិនមានសេចក្តីរុងរឿងឡើយបើលោកលោកស្រីនៅមានចម្ងល់ឬក៏ចង់តាក់ទងមកលោកគ្រូសូម comment ចូលមកឬក៏តាក់ទងតាមលេខទូរស័ព្ទខាងលើ។